លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីញាក់សាច់តែម្ដងលោកអុកញ៉ាខេមរៈសេរីមុនបង្ហាញទិដ្ឋភាពក្នុងផ្ទះធំស្អាតប្រណិតណាស់គួរឲ្យចង់រស់នៅរហូតទៅដល់แฟนគ្រប់គ្នាលន់មាត់ថាកំពូលតារាចម្រៀងប្រុសជួរមុខលោកខេមរៈសេរីមុនទទួលបានងារជាអុកញ៉ាវ័យក្មេងមួយដែលបានបងប្អូនមហាជនជាច្រើនគោរពស្រឡាញ់ផ្ដល់តម្លៃតាមរយៈបទចម្រៀងជាច្រើនកន្លងមកនិងមានបងប្អូននៅតែបន្តគាំទ្របើទោះបីជាពេលនេះរូបលោកហាក់មមាញឹកខ្លាំងជាមួយនឹងមុខជំនួញថ្មីក៏ដោយងាកមកមើលពីជីវិតគ្រួសាររបស់លោកអុកញ៉ាខេមរៈសេរីមុនវិញលោកបានបំពេញតួនាទីយ៉ាងល្អមានការជួយលើកកម្លាំងទឹកចិត្តពីលោកជំទាវនិងកូនកូនរបស់លោកកាន់តែធ្វើឲ្យមុខជំនួញអចលនៈទ្រព្យមួយនេះបានបោះជំហានទៅមុខនិងទទួលបានគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនខ្លាំងទៀតផងជាក់ស្ដែងនៅថ្ងៃទី29ខែកក្កដាឆ្នាំ2022នេះនៅលើគណនី Facebook របស់លោកអុកញ៉ាខេមរៈសេរីមុនបានបង្ហោះរូបភាពប៉ុន្មានសន្លឹកជាមួយនឹងភរិយាដោយមានជ្រូកខ្វៃជាមួយនឹងផ្លែឈើដោយលោកបានបង្ហោះសារថាថ្ងៃជប់ថ្ងៃជ័យប្រគេនផ្ទះថ្មីដល់លោកតាលោកយាយទេវតាបារមីជំនាញផ្ទះសាធុសាធុគ្រាន់តែបានឃើញបែបនេះក៏មានបងប្អូនជាច្រើនបង្ហាញអារម្មណ៍ថាចិនទៀតអាយដលលើបអាយដលហេងហេងបងខេមរៈសេរីមុនតាំងពីកើតមកចូលចិត្តស្ដាប់បទបងជាងគេជាពិសេសបទទៅដណ្ដឹងកូនគេជូនពរបងជោគជ័យគ្រប់ភារកិច្ចបងក៏តបខមមិនបងប្អូនបងពិតជាមានមោទនភាពខ្លាំងណាស់សឹងតែមិនគួរឲ្យជឿពិតជារំភើបអបអរសាទរអាយដលហេងហេងអាយដលផ្ទះស្អាតណាស់អាយដលរីករាយជំនួសបងផ្ទះថ្មីតែសូមរៀបរបស់ខ្មែរយើងវិញអរគុណច្រើន